ចំពោះមុខរបស់យើងគឺធ្វើរួចរាល់ផងដែរចង់ដឹងពីរបៀបធ្វើតោះទៅមើលទាំងអស់គ្នាសួស្តីក៏ដូចជាជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជំរាបខ្ញុំម្ដងទៀតនៅក្នុងវីដេអូថ្មីហើយវីដេអូនេះគឺយើងមកធ្វើម្ហូបញ៉ាំម្ដងអ្នកនរគ្នាហើយបើចង់ដឹងថាចុងភៅថ្ងៃនេះគាត់ធ្វើម្ហូបអីដែរចាំតាមដានពីដើមដល់ចប់ទៅគឺដឹងហើយយើងមានតកួនមួយដុំហើយសាច់ជ្រូកពីរដុំអញ្ចឹងយើងចាប់ផ្ដើមបេះតកួនហើយយើងបេះស្លឹកហើយយើងក្តិចជាកង់តែម្ដងអ្នកនរគ្នាគឺជិលធ្វើច្រើនសារអញ្ចឹងណាដោយសារតែតកួននេះគឺស្រួយទេអ្នកនរគ្នាអញ្ចឹងយើងបេះហើយយើងក៏ក្តិចយកតែម្ដងហើយនេះគឺយើងក្តិចហើយចំពោះការងារបន្តទៀតគឺយើងចាប់ផ្ដើមនាងសាច់ជ្រូកយើងតែម្ដងហើយចំពោះមុខម្ហូបមួយនេះគឺងាយស្រួលធ្វើហើយអស់លុយតិចអ្នកនរគ្នាអញ្ចឹងនឹងដាច់លុយចុងខែគឺអត់មានអីទេគឺយើងធ្វើមុខម្ហូបនឹងញ៉ាំតែម្ដងបន្ទាប់ពីយើងបានលាងទឹកលាងអីហើយគឺយើងចាប់ផ្ដើមហាន់តែម្ដងអ្នកនរគ្នាបាទហើយបើនិយាយពី Salad នេះគឺចង់ជួយណាអ្នកនរគ្នាឃើញធ្វើទៅអីធ្វើអីគឺដើរមករយចង់ជួយចឹងហើយជួយនេះគឺជួយមិនជួយល្អទេគឺជួយឲ្យពិបាកលើដើមអញ្ចឹងណាបន្ទាប់ពីយើងបានហាន់សាច់ជ្រូកហាន់អីហើយយើងចាប់ផ្ដើមហាន់ខ្ទឹមវិញម្ដងអ្នកនរគ្នាហាន់ខ្ទឹមអីហាន់ម្ទេសជាគ្រឿងផ្សំហ្នឹងឯងចំពោះគ្រឿងផ្សំមានម្ទេសមានខ្ទឹមអីហ្នឹងអ្នកនរគ្នាអាចដាក់ទៅតាមចំណង់ចំណូលចិត្តដែលចង់ញ៉ាំហើយចំពោះតកូនមកយើងមិញគឺអត់តបានលាងទឹកទេអញ្ចឹងយើងយកមកលាងទឹកណាអ្នកនរគ្នាបាទគឺការពារកុំឲ្យមានមេរោគចេះតែការពារទៅគ្រាន់តែជាព្យាបាលដែរអ្នកនរគ្នាហើយនេះគ្រឿងផ្សំមកយើងមានរួចរាល់ផងដែរអញ្ចឹងដល់ពេលពិសេសគឺយើងកាត់ភ្លើអ្នកនរគ្នាដើម្បីធ្វើចំអិនអញ្ចឹងណាហើយអ្នកនរគ្នាមកឆ្ងល់ទេឃើញកេតកេអីផងមានឆ្នាំងហ្គាសហើយកេតកេទៀតដោយសារតែហ្គាសយើងខូចជីវិតរកប្រាក់ចុងខែហើយមានឆ្នាំងហ្គាសខូចទៀតអញ្ចឹងមានតែប្រើវិធីកេតកេជំនួយបន្ថែមអញ្ចឹងណាអញ្ចឹងយើងចាប់ផ្ដើមដាក់ខ្ទឹមដែលយើងបានហាន់ហ្នឹងគឺយើងដាក់ចូលហើយយើងចាប់ប្រេងឆាយើងចាប់ផ្ដើមដាក់ស្ករដីថែមទៅអ្នកនរគ្នាបន្ទាប់ពីយើងបានផ្សំគ្រឿងហើយយើងក៏ចាប់ផ្ដើមដាក់សាច់របស់យើងចូលអ្នកនរគ្នាបាទសាច់យើងដែលយើងហាន់ទុកហ្នឹងគឺយើងដាក់ចូលមកបន្ទាប់ពីយើងដាក់សាច់ចូលហើយគឺយើងច្បល់វាឲ្យសព្វទៅឲ្យវាត្រូវភ្លើងឲ្យឆ្អិនអញ្ចឹងណាអ្នកនរគ្នាយើងចាប់ផ្ដើមដាក់គ្រឿងដីថែមពីលើទៀតមានទឹកត្រីមានស្ករមានចេកអញ្ចឹងមានតែយើងដាក់ឲ្យយើងភ្លក់ទេអ្នកនរគ្នាបាទនៅស្ទើអីថែមអីយើងចង់ញ៉ាំបែបម៉េចយើងដាក់តាមតំណងចំណូលចិត្តរបស់យើងនេះដែលត្រូវញ៉ាំហើយនេះនៅស្ទើអំបិលអ្នកនរគ្នាអញ្ចឹងគាត់ថែមអំបិលបន្តិចជ្រុលបាត់ហើយអត់ដាក់ទៅវិញស្ទើតិចថែមតិចទៀតបាទហើយអញ្ចឹងអ្នកនរគ្នាមកឆ្ងល់ទេស្នាដៃទឹកដៃនេះគឺចុងភៅកំពូលបាទចុងភៅប្រចាំតកូលកូនភៅបាទចាក់ចេញចូលមិញហ្នឹងគឺអំបិលអញ្ចឹងដឹងមិនទេមានច្រើននឹងតិចឯងចាំមើលសាកសិនអញ្ចឹងយើងចាប់ផ្ដើមផ្សំគ្រឿងហើយយើងចាប់ច្បល់សាច់ហ្នឹងហើយយើងដាក់ម្ទេសរបស់យើងអ្នកនរគ្នាម្ទេសដែលយើងហាន់ស្រាប់ហ្នឹងយើងដាក់ចូលទៅបាទអ្នកនរគ្នាចូលចិត្តញ៉ាំហើយយើងដាក់4ទៅ5គ្រាប់ទៅតែបើខ្ញុំនេះវិញគឺខ្ញុំដាក់តែ1គ្រាប់ទៅ2គ្រាប់ទេបន្ទាប់ពីដាក់ចូលហើយគឺយើងច្បល់ចូលគ្នាទៅអ្នកនរគ្នាដើម្បីឲ្យមានជាតិចូលអញ្ចឹងណាហើយយើងចាប់ផ្ដើមសាច់របស់យើងឆ្អិនអីអញ្ចឹងតើគួរឲ្យយើងដាក់បានរៀបចំតូនហ្នឹងគឺយើងចាប់ផ្ដើមដាក់ចូលតែម្ដងបន្ទាប់ពីយើងបានដាក់ចូលហើយគឺយើងចាប់ផ្ដើមច្បល់វាអ្នកនរគ្នាច្បល់ឲ្យវាត្រូវភ្លើងត្រូវក្តៅឲ្យវាឆ្អិនអញ្ចឹងណាហើយនេះបន្ទាប់ពីយើងបានច្បល់ហើយយើងទុកវាចោលមកបន្តិចសិនអ្នកនរគ្នាដើម្បីឲ្យវាឆ្អិនតកួនហ្នឹងណាបាទបន្ទាប់ពីយើងបានទុកវាចោលមកបន្តិចមកគឺយើងចាប់ផ្ដើមឆ្អិនល្អហើយអញ្ចឹងយើងចាប់ផ្ដើមដួសដាក់ចានបាទអញ្ចឹងយើងចាប់ផ្ដើមដួសដាក់ចានមកបាទអញ្ចឹងមុខម្ហូបនេះគឺស្រួលធ្វើហើយអស់លុយតិចអ្នកនរគ្នាបាទសាច់ជ្រូកទិញមក5000តកួន2000អញ្ចឹងអស់7000អ្នកនរគ្នាប៉ុន្តែសាច់ជ្រូកហ្នឹងយើងមិនដាក់ទាំងអស់យើងអាចទុកប្រឡាក់បានខ្លះទៀតអញ្ចឹងយើងបាន2ពេលតែម្ដងអញ្ចឹងដាច់លុយចុងខែយើងសំចៃខ្លះទៅព្រោះយើងអត់សូវមានលុយអញ្ចឹងណាចុងខែផងជីវិតរៀងរ៉ាវរ៉ាបន្តិចហើយអញ្ចឹងត្រូវការសំចៃបាទអញ្ចឹងពេលដែលចុងខែដាច់លុយអាចស្រែមុខនេះបានអ្នកនរគ្នាដែលចង់ញ៉ាំអញ្ចឹងណាអស់លុយតិចហើយម្ហូបក៏ឆ្ងាញ់ដែរវាយើងញ៉ាំមីច្រើនអញ្ចឹងណាព្រោះញ៉ាំមីច្រើនគេថាអត់ល្អទេនេះគឺយើងបានធ្វើរួចរាល់ផងដែរមុខម្ហូបរបស់យើងហ្នឹងគឺឆាត្រកួននេះសាច់នៅសល់អ្នកនរគ្នាអញ្ចឹងគឺសាច់នៅសល់គឺខ្ញុំប្រឡាក់បានមួយមុខទៀតដើម្បីទុកញ៉ាំថ្ងៃស្អែកអញ្ចឹងណាហើយចំពោះវិធីសាស្ត្រក្នុងការផ្លាស់សាច់ឲ្យឆ្ងាញ់នោះអ្នកនរគ្នាអាចមើលបានវិធីសាស្ត្ររបស់កូនបើចុងភៅស្នាដៃចុងភៅទេពបាទអញ្ចឹងគាត់ចាប់ផ្ដើមដាក់ឲ្យមានអំបិលមានស្ករមានប៊ីចេងមានខ្ទឹមអីអញ្ចឹងទៅមើមខ្ទឹមនេះដំឲ្យដាក់ទៅដើម្បីឲ្យវាឈ្ងុយបាទអញ្ចឹងមិញគាត់ដាក់ប៊ីចេងដាក់ស្ករលើគាត់ថែមអំបិលបន្តិចទៀតអ្នកនរគ្នាដើម្បីឲ្យមានជាតិជៅអញ្ចឹងណាអំបិលនេះអ្នកនរគ្នាកុំដាក់ច្រើនពេកដាក់មកចុងស្ពាននោះទៅបានហើយកុំឲ្យប្រៃពេកអញ្ចឹងណានៅពេលដែលយើងដាក់ច្រើនទៅគឺអាចនឹងប្រៃបន្ទាប់ពីថែមអំបិលហើយគឺយើងក៏មិនភ្លេចដែរគឺជាមួយនឹងទឹកត្រីរបស់យើងព្រោះអត់ទឹកត្រីអត់បានទេបាទអញ្ចឹងមានអំបិលគឺតែមានទឹកត្រីហើយជាមួយទឹកត្រីយើងដាក់ព្រោះសាច់យើងតិចដែរអញ្ចឹងយើងដាក់តែពាក់កណ្ដាលស្ពាទៅបានហើយបន្ទាប់មកគឺយើងមានខ្ទឹមហ្នឹងមើមខ្ទឹមដែលខ្ញុំប្រាប់ដំបូងហ្នឹងគឺយើងដាក់ចូលទៅដើម្បីឲ្យឈ្ងុយបាទចុងភៅយើងគឺអនាម័យខ្ពស់ណាស់ដល់គ្នាបាទគឺគាត់អត់មានចាប់ដៃចាប់អីញ៉ៃទេគឺគាត់ដាក់ស្ពាកោបុកអញ្ចឹងទៅបាទអញ្ចឹងយើងបន្ទាប់ពីផ្សំគ្រឿងហើយយើងចាប់ផ្ដើមយកស្ពាដែលគាត់មានហ្នឹងគឺគាត់អត់ចាប់ដៃគេគាត់ប្រើស្ពាណាអនាម័យល្អណាស់អញ្ចឹងយើងច្បល់វាឲ្យចូលជាតិគ្នាទៅដើម្បីឲ្យជាតិសាច់ជ្រូករបស់យើងហ្នឹងវាត្រូវគ្រឿងផ្សំហ្នឹងគឺមានជាតិខ្លាំងហ្មងអញ្ចឹងយើងច្បល់បែបហ្នឹងរហូតដល់សាច់ហ្នឹងវាចូលជាតិគ្នាជាមួយនឹងគ្រឿងអញ្ចឹងណាបាទយើងយកទុកបន្ទាប់ពីច្បល់ហើយគឺយើងចប់បាទអាម៉េចទេកុំប្រាប់ពុកម៉ែបងប្អូនថាមានអនាម័យល្អឥឡូវចប់កោវឹកពិបាកពេកដាក់ដៃប្រោយអញ្ចឹង No God please no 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 ចំពោះវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាជួបខ្ញុំនៅក្នុងវីដេអូក្រោយអរគុណ